ំកំពុងហាត់ច្រៀងបទថ្មីដែលមានចំណងជើងថាបាត់បង់ស្នេហាគ្មានអ្វីអស្ចារ្យទេស្នេហាជាអ្វីប្រហែលជាអាស្រ័យតាមកាលៈទេសៈរបស់មនុស្សម្នាក់ៗតែយ៉ាងណាស្នេហាមិនមែនជាអ្វីគ្រប់យ៉ាងទេអងចាទៅហេតុអីក៏ថាអត់អស់ចាខ្ញុំក៏ធ្លាប់បាត់បង់ស្នេហាដែរតែពេលវេលាធ្វើឲ្យខ្ញុំយល់ខ្ញុំដឹងបន្លាមិនចាក់ចូលសាច់ខ្លួនឯងពិតជាមិនដឹងទេថាឈឺប៉ុណ្ណាប៉ុន្តែបើគេយកបន្លាមកចាក់យើងហើយហេតុអីយើងត្រូវចាក់ខ្លួនឯងបន្ថែមទៀតការពិតនៅតែជាការពិតហើយជីវិតគឺតែរួមបន្តព្រមទទួលស្គាល់ការពិតហើយគិតថាបាត់បង់ស្នេហាគ្មានអីអស្ចារ្យទេអូខេបាត់បង់ស្នេហាគ្មានអីអស្ចារ្យ